បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលពេញនិយមនឹងការតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូនប្រិយមិត្តនៅព័ត៌មានថ្មីទៀតហើយបាទគឺតារាសម្ដែងស្រីថៃទាំង10រូបដែលទទួលស្គាល់ថាស្អាតព្រោះតែកែសម្ផស្សបាទចង់ដឹងថាតារារូបណាខ្លះយើងទៅតាមដានទាំងអស់គ្នាជាការពិតណាស់មនុស្សម្នាក់ៗតែងតែចង់ឲ្យខ្លួនឯងមានរូបសម្រស់ស្រស់ស្អាតនិងលេចធ្លោនៅក្រុមចំណោមមនុស្សមួយចំនួននឹងមានការចាប់អារម្មណ៍ពីអ្នកដទៃផងដែរជាក់ស្ដែងនៅក្នុងសម័យនេះការធ្វើការវះកាត់កែសម្ផស្សខ្លះជារឿងមួយដែលមនុស្សគ្រប់គ្នាចាត់ទុកថាជារឿងធម្មតាទៅហើយជាមួយគ្នានេះដែរបើក្រឡេកមកមើលតារាសម្ដែងទាំង10រូបនេះវិញតារាដែលក្លាហានដែលហ៊ានចេញមុខមកទទួលស្គាល់ថាពួកគេស្អាតដោយសារតែការវះកាត់កែសម្ផស្សនោះទេបាទតោះមកមើលរូបភាពខាងក្រោមថាជាតារារូបណាខ្លះបាទទី1នោះគឺតារាសម្ដែងកេរ៉ាទីបាទតារាសម្ដែងរូបនេះគឺបានទទួលស្គាល់ថានាងបានធ្វើបបោមាត់និងដើមទ្រូងផងដែរបាទគឺគាត់បានធ្វើបបោមាត់ហើយនិងដើមទ្រូងបាទទី2នោះគឺតារាសម្ដែងគីស្តូរ៉ាមីតាបាទគឺនាងទទួលស្គាល់ថានាងបានធ្វើត្របកភ្នែក2ជាន់បាទទី3នោះគឺតារាស្រីសុមនធីបបាទគឺអ្នកម្ដាយវ័យក្មេងរូបនេះបានទទួលស្គាល់ថានាងបានធ្វើច្រមុះមិនតែប៉ុណ្ណោះនាងថែមទាំងប្រាប់ទៀតថានាងបានធ្វើនៅឯប្រទេសកូរ៉េថែមទៀតផងបាទចំណែកឯទី4នោះគឺកញ្ញាលីដៃសរដ្ឋាត់សរដ្ឋបាទគឺតារាសម្ដែងនិងតារាចម្រៀងរូបនេះបាននិយាយថានាងបានធ្វើខ្ទង់ច្រមុះបាទទី5នោះគឺកញ្ញាអូប៉ាលប៉ានីសារ៉ាបាទគឺពិធីករដ៏មានថ្វីមាត់អ្នកនាងអូប៉ាលនេះគឺបាននិយាយថានាងបានធ្វើច្រមុះដើម្បីឲ្យខ្លួននាងកាន់តែមានភាពជឿជាក់លើខ្លួនឯងជាងមុនបាទទី6នោះគឺកញ្ញាយីងរដ្ឋាបាទតារាសម្ដែងស្រីរូបនេះគឺបានទទួលស្គាល់ថារូបនាងល្បីល្បាញនិងស្អាតដល់ថ្នាក់នេះគឺដោយសារតែនាងបានកែសម្ផស្សនៅត្រង់ច្រមុះថែមទាំងចាក់បូតុលដើម្បីឲ្យផ្ទៃមុខរបស់នាងតឹងណែននិងមិនមានស្នាមជ្រីជ្រួញផងដែរបាទចំណែកឯទី8នោះវិញគឺឈុតិកាបាទគឺតារាសម្ដែងស្រីអ្នកនាងណយឈុតិកាបាននិយាយថានាងបានធ្វើច្រមុះក៏ដូចជាពុតថ្មិញផងដែរគឺនាងបានធ្វើច្រមុះហើយនឹងពុតថ្មិញបាទចំណែកឯទី8នោះគឺម៉ៅនិថាបាទគឺតារាសម្ដែងស្រីមានល្អិតបានទទួលស្គាល់ថានាងបានធ្វើត្របកពេជ្រ2ជាន់ដោយសារភ្នែករបស់នាងមានទំហំមិនស្មើគ្នានោះទេបាទចំណែកឯទី9វិញគឺតយកេរីផនបាទតារាសម្ដែងស្រីរូបនេះគឺបានចេញមកទទួលស្គាល់ថានាងបានធ្វើតែត្របកពេជ្រ2ជាន់តែប៉ុណ្ណោះក្រៅពីនេះគឺសត្វតែសឹងគឺសត្វសឹងតែពីធម្មជាតិទាំងអស់បាទចំណែកឯចុងក្រោយគឺសុផារ៉ាលេឡាបាទគឺនាងបានទទួលស្គាល់ថានាងធ្លាប់វះកាត់កែច្រមុះចំនួន2ដងបាទយ៉ាងនេះគឺជាតារាថៃទាំង10រូបដែលបានចេញមុខមកទទួលស្គាល់ថាខ្លួនពិតជាបានកែសម្ផស្សហើយក៏បានស្អាតគឺដោយសារការកែសម្ផស្សផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាផងបាទសូមអរគុណសូមជម្រាបលា